ោកស្រីឆៃស៊ីលីនប្រធានទីភ្នាក់ងារទេសចរកម្ពុជាបញ្ជាក់ថាភ្ញៀវមកពីបណ្ដាប្រទេសអារ៉ាប់ជាទីផ្សារធំណាស់សម្រាប់ទីផ្សារទេសចរកាលពីពេលថ្មីៗនេះលោកស្រីឆៃស៊ីលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាថ្លែងបានប្រាប់សារព័ត៌មានក្នុងស្រុកមួយថាអាហារហាឡាលនៅកម្ពុជាមានកម្រិតដែលអាចទទួលភ្ញៀវបានសម្រាប់ក្រុមតូចៗតែប៉ុណ្ណោះហេតុនេះកម្ពុជាគួរពង្រឹងភោជនីយដ្ឋាននិងស្តង់ដារអាហារប្រភេទនេះឲ្យបានច្រើនដើម្បីចាប់យកភ្ញៀវមកពីបណ្ដាប្រទេសអារ៉ាប់ឲ្យច្រើនចូលរួមមកកម្ពុជាព្រោះភ្ញៀវមកពីបណ្ដាប្រទេសអារ៉ាប់ជាភ្ញៀវមានគុណភាពចំណាយប្រាក់ច្រើននិងត្រូវការស្តង់ដារអាហារនិងសេវាបរិសណ្ឋាកិច្ចខ្ពស់ជាងភ្ញៀវមកពីអឺរ៉ុបផ្សេងទៀតលោកស្រីបន្តថាភ្ញៀវមកពីបណ្ដាប្រទេសនៅអារ៉ាប់ជាទីផ្សារធំណាស់ហើយពួកគេបានចាប់អារម្មណ៍មកទស្សនកិច្ចនៅកម្ពុជាប៉ុន្តែកម្ពុជាមិនទាន់បានរៀបចំខ្លួនរួចរាល់ដើម្បីទទួលពួកគេនៅឡើយប្រសិនបើកម្ពុជារៀបចំអាហារប្រភេទ Halal និងសេវាកម្មបរិសណ្ឋាកិច្ចបានល្អកម្ពុជានឹងទទួលបានភ្ញៀវមកពីអារ៉ាប់ច្រើន